Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ទិរណរកម្មនៅក្នុងភ្នោវាជារឿងពិតហេតុដូច្នេះហើយទង្វើល្អរបស់មនុស្សនៅក្នុងលោកីយ៍នេះវានឹងជួយរារាំងមិនឲ្យទិរណកម្មនោះកើតឡើងចំពោះរូបគេតើអ្នកទាំងអស់គ្នាមានដឹងដែរឬទេថាតើទង្វើល្អអ្វីខ្លះដែលនឹងជួយរារាំងមិនឲ្យទរណកម្មនោះកើតឡើងចំពោះមនុស្សនោះចុះស្ដាប់នៅប្រសាសន៍របស់នបីមូហាម៉ាត់ sallallahu alaihi wasallam ដែលគាត់បានមានប្រសាសន៍ថាយុតរជលូហ្វីកបរីហ៍ទរណកម្មនោះនឹងកើតឡើងចំពោះបុគ្គលក្នុងភ្នោរបស់គេហ្វៃដាអ៊ូឌីយ៉ាមីនកីបលីរ៉ាស៊ីហ៍តាខាតហ៊ូទីឡាវាតុលកូរអានដូច្នេះប្រសិនបើទរណកម្មនោះកើតឡើងពីលើក្បាលរបស់គេការសូត្រកូរអាននឹងរារាំងមិនឲ្យទរណកម្មនោះប៉ះពាល់ وإذا أوتي من قبل يديه دفعته الصدقة ហើយប្រសិនបើទរណកម្មនោះមកចំដៃទាំងពីររបស់គេមានន័យថាការដែងចំពោះដៃទាំងពីររបស់គេគឺការបរិច្ចាគទាននិងរារាំងទរណកម្មនោះមិនឲ្យកាត់ឡើងចំពោះដៃទាំងពីររបស់គេ فإذا أوتي من قبل رجليه دفعه مشيه إلى المساجد ហើយប្រសិនបើទរណកម្មនោះកាត់ឡើងលើជើងទាំងពីររបស់គេគឺការធ្វើដំណើររបស់គេទៅសាលានៅមស្ជីតនោះនឹងជួយរារាំងមិនឲ្យទរណកម្មនោះប៉ះពាល់ជើងទាំងពីររបស់គេនេះហើយគឺជាទង្វើល្អមួយចំនួនដែលនឹងការពារឬក៏រារាំងមិនឲ្យទរណកម្មនោះប៉ះពាល់ដល់បុគ្គលនៅក្នុងភ្នោរបស់គេវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់